ថ្លឹងទំងន់រួចហើយបងប្អូនថ្លឹងទំងន់រួចហើយនេះគឺជាការប្រកួតម៉ារ៉ាតុងដណ្ដើមខ្សែក្រវ៉ាត់អាយវ៉ាន់ខ្សែក្រវ៉ាត់នេះគឺអំមានកីឡាករគុនខ្មែរយើងមួយរូបធ្លាប់បានដណ្ដើមកន្លងមកគឺឈឿនល្វៃក្រោយឈ្នះការប្រកួតទាំងពីរជុំឥឡូវនេះគឺដល់វេនសុកធីម្ដងហើយបងប្អូនកីឡាករ4ជាតិសាសមានម៉ុងលីមានខាងអ៊ីរ៉ង់ក៏ដូចជាកីឡាករទុយនីស៊ីក្នុងចំណោមកីឡាករ3ជាតិសាសផ្សេងគ្នានេះគឺមានកីឡាករមួយរូបធ្លាប់មកប្រកួតនៅកម្ពុជារបស់យើងគឺកីឡាករស្លៀកខោពណ៌ខៀវមកពីខាងម៉ុងលីធ្លាប់ប៉ះកីឡាករច័ន្ទរតនារបស់យើងគណៈការប្រកួតជុំដំបូងចាប់ឆ្នោតរួចរាល់គឺសុកធីត្រូវប៉ះកីឡាករដែលនៅឈរជាប់ជាមួយគាត់ជនជាតិទុយនីស៊ីដូច្នេះបងប្អូនកុំភ្លេចទស្សនាពីចម្ងាយទាំងអស់គ្នានៅឯខាងហុងកុងការប្រកួតនៅហុងកុងគឺចាប់ផ្ដើមម៉ោង7យប់ម៉ោងខ្មែរយើងគឺម៉ោង6ល្ងាចតទៅគណៈការប្រកួតមកគូទៀតរវាងឈឿងល្វៃប៉ះជាមួយកីឡាករមកពីខាងអ៊ីតាលីក៏ជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដូចគ្នាកីឡាករទាំងពីរនេះគឺគាត់មានខ្សែក្រវ៉ាត់ I1 ដូចគ្នាដូច្នេះម្ដងនេះគឺដណ្ដើមខ្សែក្រវ៉ាត់កម្រិតកំពូលរបស់ I1 វាយទៅមកប្រកួតទេបងប្អូនខាងយើងឬក៏ខាងគេកីឡាករអ៊ីតាលីនេះគឺខ្សែក្រវ៉ាត់ច្រើនណាស់បងប្អូនអើយខ្សែក្រវ៉ាត់ច្រើនណាស់